ចាអ្នកទាំងអស់គ្នាមកពីក្រៅអស់កម្លាំងពេលគេងទាំងក្រោកឥឡូវនេះម៉ោង7:12ហីទាំងក្រោកពីគេងប៉ុន្តែមកពីក្រៅគេងទាំងចឹងហ្មងនេះអត់មានបានទឹកអីទេអឺខ្ញុំបានរៀបចំស្បៀងបណ្ដាបណ្ដាហើយចាខ្ញុំបានចូលរួមជាមួយនឹងម៉ាក់ញ៉ែមរកតគាត់ខាងក្រសួងកិច្ចការនារីហើយជាមួយនឹងកុយអេណាឥឡូវហ្នឹងដោយសារតែគាត់ជាប់ការងារគាត់រវល់នៅខាងប្រទេសជប៉ុនចាពីថ្ងៃទៀតបានគាត់ត្រឡប់មកវិញហើយពួកខ្ញុំកំពុងតែរៀបចំបណ្ដាបណ្ដាចាព្រោះឥឡូវហ្នឹងបងប្អូនអ្នកដែលគាត់បានទៅជួយមុនឲ្យគាត់ទៅជួយមុនបណ្ដាបណ្ដាទៅព្រោះការហូបចុកការខ្វះខាតបងបងជនភៀសសឹកជាមួយនឹងកងទ័ពគឺគាត់នៅតែត្រូវការយើងចាអញ្ចឹងគឺខ្ញុំតាម តាមក្រោយណាបងប្អូនណាចាឥឡូវកំពុងតែរៀបចំបណ្ដាបណ្ដាតែពួកខ្ញុំOK រួចរាល់គឺយើងចារៀបចំចេញដំណើរទៅខ្ញុំនឹងជំរាបជូនបងប្អូននៅទៅខាងណាឯខាងណីអ្នកនរគ្នាលឺសលេងរៀងខ្លាំងព្រោះដោយសារតែខ្ញុំបើកទឹកងូតអ្នកនរគ្នាអ្នកណាគេត្រឡប់ដូចខ្ញុំនៅងូតទឹកធុងគេហៅងូតទឹកផ្តិលណាចាខ្ញុំចូលចិត្តងូតទឹកផ្តិលចេះទៅវាស្រួលចាអញ្ចឹងសម្រាប់អ្នកត្រូវការលេខ្ញុំមានតម្លៃពិសេសជូនចាអ្នកនរគ្នាមើលស្បែកខ្ញុំណាអ្នកនរគ្នាឃើញខ្ញុំខាងក្រៅបើនឹងថាស្បែកខ្ញុំសភ្លឺពីខាងក្នុងអាយ៉ា កូនបងសពីខាងក្នុងណាចាអត់មានសស្លេកសស្ងួតទេអត់មានបញ្ហាស្បែកទេហើយអ្នកនរគ្នាដៃខ្ញុំសស្មើសស្អាតបែបនេះអ្នកនរគ្នាឃើញទេខ្ញុំអត់ចិត្តមានកញ្ចក់ព្រោះខ្ញុំជាអ្នកធ្វើម្ហូបខ្ញុំចូលចិត្តធ្វើម្ហូបអញ្ចឹងខ្ញុំអត់មានកញ្ចក់អីប៉ុន្តែអ្នកនរមើលថ្នាក់ដៃខ្ញុំអត់មានខ្មៅក្រិននេះសស្មើហើយសជាងមុខទៀតពីព្រោះខ្ញុំប្រើជាមួយនឹងម៉ាស់បិទដៃចានិយាយទៅខ្ញុំចូលចិត្តបិទម៉ាស់អ្នកនរគ្នាអញ្ចឹងអ្នកសម្រាប់ចង់បានលេណាចូល inbox ដើម្បីចង់បានតម្លៃពិសេសខ្ញុំលក់លៀងស្តុកជូនចែកគ្នាសទាំងអស់គ្នាមុនដាច់ឆ្នាំណាចាហើយសម្រាប់អ្នកដែលចង់បានសុខភាពល្អសស្អាតក្មេងជាងវ័យពីខាងក្នុងមកតែម្ដងកុំភ្លេចញ៉ាំជាមួយនឹង placenta ខ្ញុំយកមកពីផ្ទាល់ពីសិង្ហបុរីធានាជូនតម្លៃ special ហ្មងហើយចាឲ្យអាវ៉ាន់សុតចាអ្នកនេះមើលមកអានេះគ្រាន់តែម៉ាស់នៅផ្ទះចាស់ហ្នឹងណាឥឡូវខ្ញុំកំពុងនៅនៅផ្ទះចាស់នៅផ្ទះថ្មីនោះមកទូតកកបើកទៅសុទ្ធតែម៉ាស់អ្នកទាំងអស់គ្នាមួយថ្ងៃខ្ញុំបិទអត់ក្រោម5សន្លឹកទេចាខ្ញុំចូលចិត្តបិទម៉ាស់ខ្លាំងណាស់ហើយម៉ាស់ខ្ញុំនៅក្នុងនេះអ្នកទាំងអស់គ្នាមានទាំងម៉ាស់ធ្វើឲ្យមុខវីនេះចាមានទាំងម៉ាស់ធ្វើឲ្យមុខវីយើងមានទាំងម៉ាស់ដៃមានទាំងម៉ាស់ជើងចានិយាយទៅខ្ញុំបិទទាំងអស់អញ្ចឹងសម្រាប់ការបិទម៉ាស់អ្នកនរគ្នារាល់ថ្ងៃខ្ញុំចូលចិត្តបិទយកម៉ាស់មកបិទជំនួស skin care ដូចខ្ញុំបញ្ជាក់ជូនអញ្ចឹងខ្ញុំនិយាយនៅក្នុងវីដេអូមុន skin care ឥឡូវគឺខ្ញុំមួយអាទិត្យខ្ញុំលាបតែម្ដងទេចាក្រៅពីហ្នឹងគឺខ្ញុំជ្រើសរើសយកការបិទម៉ាស់តិចខ្ញុំបិទទៀតហើយអ្នកនរគ្នាខ្ញុំទៅក្រៅថ្ងៃមុនចាទៅមើលផលិតផលអ្វីដែលថ្មីអ្វីដែលមានគុណភាពមកជូមកចែកជូនអ្នកទាំងអស់គ្នាប្រើគឺខ្ញុំតេស្តអ្នកនរគ្នាម៉ាស់ខ្ញុំតេស្តចង់100ស្លឹកហើយខ្ញុំតេស្តចង់100គេហៅថា100 100 brand name ម៉ាក់ខុសៗគ្នាចាខ្ញុំយកមុខខ្ញុំផ្ទាល់មកតេស្តតែម្ដងខ្ញុំយកមុខខ្ញុំផ្ទាល់មកតេស្តតែម្ដងគ្រាន់តែម៉ាក់ខ្លះវាអត់ធ្វើឲ្យយើងមានបញ្ហាអីគ្រាន់តែមានអារម្មណ៍រៀងឈិបឈិបយើងបកចេញភ្លាមយើងទៅលាងទឹកយើងទុកមុខឲ្យតនៃភ្លាមហើយម៉ាក់ខ្លះគ្រាន់តែបិទទៅបកមកវាវាវាដដែលវាអត់មានអីប្លែកចាវាអត់អត់មានគុណភាពណាប៉ុន្តែវាអត់ធ្វើឲ្យមុខយើងរោលទេម៉ាក់ខ្លះបិទទៅចាសម្រាប់ធ្វើឲ្យជ្រួញហ៎បាត់បិទភ្លាមឃើញមុខតឹងភ្លាមសម្រាប់ឲ្យមុខគីឡូហ៎បិទទៅផ្ដល់ជាតិទឹកចាបញ្ចូលជាតិទឹកដល់ស្បែកមុខយើងធ្វើឲ្យស្បែកមុខយើងគីឡូភ្លាមអ្នកនាងមុខខ្ញុំណាតាំងពីខ្ញុំមកពីក្រៅរហូតដល់ឥឡូវគឺខ្ញុំអត់ដែរលាប skin care ទេខ្ញុំបិទតែម៉ាស់ពីព្រោះខ្ញុំកំពុងតែព្យាយាមតេស្តម៉ាស់ចាកំពុងតែនាំចូលម៉ាស់ដែលមានគុណភាពចែកជូនអ្នកទាំងអស់គ្នាប្រើហើយខ្ញុំបញ្ជាក់ជូនអាវ៉ាន់ចេញពីដៃនាងខ្ញុំទៅណាมันល្អ100លុយខ្មែរពុះជា4ក៏ខ្ញុំអត់ប៉ះពាល់លុយអ្នកទាំងអស់គ្នាដែរបើសិនជាអ្នកទាំងអស់គ្នាយកទៅប្រើមិនពេញចិត្តចានេះអ្នកទាំងអស់គ្នាមកបាទញ៉ាំខ្ញុំជាមនុស្សចូលចិត្តបិទម៉ាស់តាំងពីដើមអញ្ចឹងគឺខ្ញុំស្រឡាញ់នៅខាងម៉ាស់អញ្ចឹងខ្ញុំព្យាយាមដើររកមិនថាប្រទេសណាកូរ៉េចិនជប៉ុនឲ្យតែខ្ញុំបានទៅខ្ញុំព្យាយាមរកចាម៉ាស់ណាដែលមានគុណភាពដែលថ្មីដែលប្លែកអ្នកទាំងគ្នាបិទឲ្យបានផលពិតពិតឃើញផលតាំងពីស្លឹកដំបូងខ្ញុំនឹងយកមកចែកជូនអ្នកទាំងគ្នាហើយចាពីព្រោះខ្ញុំបកកាយបិទម៉ាស់ឲ្យប្រភេទម៉ាស់មិនបាច់រំលងខ្ញុំទេម៉ាស់ប្រភេទណាក៏ដោយខ្ញុំស្គាល់ទាំងអស់ម៉ាស់ប្រភេទណាក៏ដោយខ្ញុំស្គាល់ទាំងអស់ពីព្រោះខ្ញុំស្ដាច់បិទម៉ាស់ហើយខ្ញុំមិនមែនតែបិទម៉ាស់ប្រភេទហ្នឹងទេណាម៉ាស់ clay ម៉ាស់ម៉ាស់ scrub ម៉ាស់បែបមិនក៏ដោយម៉ាស់ botox ម៉ាស់អឺ gel និយាយទៅបិទទាំងអស់ឲ្យតែប្រភេទគេហៅថាម៉ាស់អញ្ចឹងខ្ញុំស្គាល់ទាំងអស់ខ្ញុំឆ្អិននៅខាងហ្នឹងអញ្ចឹងខ្ញុំតេស្តហើយតេស្តទៀតតេស្តហើយតេស្តទៀតគុណភាពអត់ខ្ពស់ខ្លាំងក៏ខ្ញុំអត់យកដែរតោះតែអ្នកគ្នាប្រើតែមួយស្លឹកដំបូងពេញចិត្តហើយចង់ចាំអ្នកលក់នេះហ្មងចាបើខ្ញុំលក់អញ្ចឹងឥឡូវចាក់ស្ដែងដែលយើងមានគឺលេលាបខ្លួនជាមួយនឹងចា placenta ហើយនឹងថ្នាំបាញ់សក់ធ្វើឲ្យសក់យើងដុះច្រើនណាបាក់កែបាត់អីហ្នឹងមាននៅក្នុងស្តុកអញ្ចឹងចង់បានអាវ៉ាន់ដែលមានក្នុងស្តុកអ្នកនរគ្នាchat ចាកំងនៅក្នុង chat TikTok ក៏បានឬក៏ inbox នៅក្នុង page ព្រោះ page ខ្ញុំគឺមានអ្នកនៅ order កំងធម្មតាចាអរគុណ Good night.